អាយ៉ាទីបំផុតពិធីការនីឆ្នាំថនលក្ខណាបានជួបថប់ហ្វមម្តងទៀតបាទបញ្ចេញពីបីក្បាច់រួចទុកចិត្តមិនជាប់ក៏ទំលាយពាក្យនេះចេញមកថាចាក់គួរបញ្ជាក់ឡើងវិញបន្តិចផងដែរថាកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកកម្ពុជាឯដល់រដូវកាលទី 4 បានឈានដល់វគ្គផ្ដាច់ព្រាត់ហើយការពិរិទ្ធត្រៃថ្ងៃទី28ខែសីហាឆ្នាំ 2022កម្មវិធីនេះបានរៀបចំធ្វើឡើងនៅឯស្ទូឌីយោទូរទស្សន៍ហងមៀ HDTV ក្នុងផ្សារទំនើបអ៊ីអនម៉លសែនសុកជាន់ទី 2ហើយក្នុងនោះគឺនៅសល់តែបេក្ខជនតែ 4 រូបប៉ុណ្ណោះសុទ្ធតែមានសមត្ថភាពអស្ចាររៀងៗខ្លួន មានដូចជាសឹមច័ន្ទពលឺថលសុភិតិនាងដាវីននិងលឹមតិចម៉េងមកប្រកួតប្រជែងមុខគណៈកម្មការហ្វេនហ្វេនយ៉ាងច្រើនកកកឡើងពេញស្ទូឌីយោហើយនៅទីបំផុតអ្នកដែលទទួលបានពានរង្វាន់លំដាប់ពិភពលោកកម្ពុជាឯដល់រដូវកាលទី 4នេះ គឺបានទៅលើលឹមតិចម៉េងជាអ្នកខេត្តកំពង់ចាមដោយទទួលបានការបោះឆ្នោតច្រើនជាងគេក្រោយប្រឡងចប់ជាលើកដំបូងហើយអ្នកទាំង4បានជួបគ្នាម្ដងទៀតនៅក្នុងកម្មវិធី ដែលបានប្រព្រឹត្តធ្វើឡើងនៅឯសួនវឌ្ឍនៈកាពីតាឡៃស្កាយផាកជន់ក្រោមដីទី1កាលពីម្សិលមិញនេះនាថ្ងៃទី 7ខែកញ្ញាឆ្នាំ 2022ដែលមានការចូលរួមពីសំណាក់ហ្វេនហ្វេនយ៉ាងច្រើនកកកដែលនេះជាប្រវត្តិសាស្ត្រហើយ ពេលប្រឡងចប់អ្នកទាំង4មានអ្នកគ្រប់គ្រងច្រើនលើសលប់បែបនេះកាន់តែកក្រើកទៀតនោះសឹមច័ន្ទពលឺថលសុភិតិនាងដាវីននិងលឹមតិចម៉េងបានច្រៀងចម្រៀងរួមគ្នានិងច្រៀងទល់ជាច្រើនបទសុទ្ធតែពីរោះពីរោះជូនអ្នកទស្សនាផ្ទាល់ក៏ដូចជាអ្នកទស្សនាតាមការឡាយមិនត្រឹមតែប៉ុណ្ណោះទេ ចង់ម៉ោងក៏មានបរិសង្ហាថប់ហ្វាយម្នាក់ទៀតចេញមកដែលគ្រប់គ្នាចាប់អារម្មណ៍ខ្លាំងកាលពីពេលកន្លងទៅក៏បានឡើងឆាកមួយនេះផងដែរម្នាក់នោះគឺអ្នកអុកញ៉ាសំអាងវឌ្ឍនៈអគ្គនាយកក្រុមហ៊ុនវឌ្ឍនៈប្រូវរី អត់តនអត់ទេមុនឡើងឆាកគេឃើញពិធីការនីឆ្នាំគឺកញ្ញាថនលក្ខណាបានជួបក្រុមថប់ហ្វមម្តងទៀតហើយបៃសាទុបចិត្តមិនជាប់ក៏និយាយថាអែហ្វមកដល់ហើយនៅឡាយតែសាន់ឆៃនៅទៅទីណាឆាប់បង្ហាញខ្លួនមកណា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា